តបែតបាយតោះតបែតបាយកូននេះដាក់បែបាយនេះដាក់មកនេះដាក់មកនេះដាក់មកនេះចាំយកកន្ទេលឲ្យកាត់ប៉ាទៀងឲ្យនេះកន្ទេលឲ្យនេះកន្ទេលអូផ្លែខ្លួនអូនកាត់មកកាត់ធំកាត់តងកាត់ធំតងវិញមកកាត់យកដៃវាហៀងទៀតកាន់ក្លាក់ឡើយមួយកាន់បាទ Yes អស់យកដាក់នេះពីរទៀតអូធំធំមកដាក់កាត់ឲ្យខាត់មុខទៀតបាននេះយាយមួយមួយកាត់នៅបានមកខ្លាំងមកកាត់ខាត់លើតិចបានមុតគាត់ដាច់ហ្មងអូណែច្រើនហើយកាត់លើកលើយអូអ្នកបែតបាយមកណែហើយណែអូឲ្យមិនជើញហូបតបាយមកទិញតបាយខ្ញុំទិញតបាយខ្ញុំតែដាក់មកដាក់អានីច្រើនមកកាត់លត់ចេញអើពូបាទលក់បានប៉ុន្មានប៉ុណ្ណាលក់បាន11 11អី11អ្នកគេអ្នកគេអ្នកដាំតបាយអាញោមចេះដាំវាយទៀតមកមើលម៉ាន1 2 3 4 5 11 12រកសិបួនមកដល់12ហើយរកសិបួន1 2 3 4 5 6 6 Kawas Kawas